I'm here at the Phnom Penh-Sihanoukville Expressway, which has been open for trial use since October 1st. Invested by the China Road and Bridge Corporation, it connects the capital of Phnom Penh and the deepwater port province of Prieh Sihanouk, and is the country's first ever expressway. It also marks the quality cooperation between Cambodia and China under the Belt and Road Initiative. ដំណើរការផ្លូវល្បឿនលឿននេះមកយើងឃើញថាជួយកាត់បន្ថយការចំណាយពេលវេលានិងចំណាយដើមទុនក្នុងការធ្វើដំណើរហើយជួយជំរុញវិស័យសេដ្ឋកិច្ចវិស័យទេសចរណ៍ហើយនិងវិស័យដឹកជញ្ជូននៅប្រទេសកម្ពុជាផ្លូវល្បឿនលឿននេះគឺជាខ្សែដំបូងរបស់នៅប្រទេសកម្ពុជាដូច្នេះនៅពេលដែលនាងខ្ញុំមកធ្វើការនៅទីនេះគឺបានទទួលការសិក្សា បណ្ដុះបណ្ដាលអញ្ចឹងនាងខ្ញុំក៏ទទួលបានបទពិសោធន៍អ្វីមួយដែលថ្មីដូចគ្នាសម្រាប់នាងខ្ញុំហើយគឺវាជាចំណែកមួយដែលសំខាន់ដែរនៅក្នុងការជំរុញសេដ្ឋកិច្ចកម្ពុជាដូច្នេះហើយធ្វើឲ្យនាងខ្ញុំគិតថាមានមោទនភាពដែលបានធ្វើការនៅទីនេះ